หืมช่วยอ่ะช่วยบัดนี้แม่เลียดได้มั้งบัดนี้บัดนี้จัดอ่ะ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 จัดอันนั้นไอ้เก๋ជម្រាបសួរប្រិយមិត្តរៀនថតវិលត្រឡប់មកវិញជាមួយនឹងឃ្លីបថ្មីមួយទៀតបាទថ្ងៃនេះខ្ញុំមានរបស់ពិសេសចង់ចែកចម្លែកមនេះតើជាអ្វីបាទនេះគឺជាម៉ាស៊ីន print ម៉ាស៊ីន print 3D ដែលយើងអាច print logo print របស់អនុស្សាវរីយ៍ទូចទូចដែរមិនដើមមិនអាចបានធំច្រើនទេព្រោះសម្រាប់ខ្ញុំវីដេអូនេះមិនមែនជាវីដេអូ review ទេបងប្អូនគឺជាវីដេអូចែកចម្លែកក៏ដូចជាណែនាំអ្នកទាំងអស់គ្នាស្គាល់ពីបច្ចេកវិទ្យា CD printing នៅក្នុងស្រុកយើងគឺមានយូរហើយហើយក៏មានអ្នកដែលគាត់គេហៅថាជា hobby printer ក៏ដូចជាអ្នកដែលគាត់រកស៊ីផ្នែកហ្នឹងដែរអញ្ចឹងសំខាន់តែទៅបងប្អូនបើសិនជាបងប្អូនដែលជាអ្នកជំនាញផ្នែក CD printing កំពុងតែមើលវីដេអូនេះហើយគាត់ថាខ្ញុំមានកន្លែងខ្វះខាតសូមជួយណែនាំព្រោះថាខ្ញុំទើបតែចាប់ផ្ដើមប្រើវាបានរយៈពេល2សប្ដាហ៍ទេបាទ2មែនចេះ2សប្ដាហ៍ទេហើយ print បានរបស់3 4ទូចទូចហើយខ្ញុំសូមហៅអ្នកនរអស់គ្នាថាខ្ញុំ print បានអីខ្លះហើយឥឡូវចង់ឲ្យអ្នកនរអស់គ្នាមើលរូបរាងវាបន្តិចបាទនេះគឺជាផលិតផលមកពីខាងក្រុមហ៊ុន Creality បាទដែលជាក្រុមហ៊ុនមួយដែលមានគេឈ្មោះល្បីល្បីមែនទែនផ្នែកផលិត 3D printer ក៏ដូចជា inflammation នេះអាដុំសសនៅក្នុងអានឹងខ្ញុំសារឈ្មោះមិនស្គាល់ច្បាស់ផងប៉ុន្តែខ្ញុំ print បានដោយគ្រាន់តែមើល manual វាហើយមើលវីដេអូណែនាំគេទីងទួច print ចាញ់ណាស់អញ្ចឹងមកន័យថាបើសិនខ្ញុំធ្វើបានខ្ញុំវារបស់បងប្អូនក៏អាចធ្វើបានដែរតម្លៃវាជាង800ដុល្លារនៅក្រៅស្រុកក្នុងស្រុកដល់ម៉ានអត់ដឹងទេប៉ុន្តែនៅក្នុងស្រុកគឺមានក្រុមហ៊ុននាំចូលហើយគឺក្រុមហ៊ុន ECI គាត់គឺជាអ្នកនាំចូលម៉ាស៊ីន print នេះផ្ដាច់មុខតែម្ដងអញ្ចឹងបងប្អូនអាចតាក់ទងគាត់បានលេខទៅលើទូរលេខទូរស័ព្ទទៅលើអេក្រង់អ្នកនរអាចតាក់ទងទិញគាត់បានសម្រាប់ខ្ញុំនេះគឺជា model មួយដែលមានឈ្មោះថា Sherman D1 កាប់គាត់ឲ្យ model ផ្សេងៗដែលខ្ញុំរើសតែខ្ញុំខែហ្នឹងខ្ញុំឆ្លាញ់ជាងគេត្រង់ថាវាមានកញ្ចក់បាទជា plexiglass តែលឺហ៎បាទភុងដាក់មកពីក្រៅប្រទេសមកតែម្ដងបាទមិនមែនយកក្នុងស្រុកទេគឺគាត់ដឹកមកមួយខេះធំមែនតើខ្ញុំតឡើងរយៈពេល6ម៉ោងយូរមែនតើដោយសារយើងអត់ចេះហើយខ្ញុំម្នាក់ឯងខ្ញុំធ្វើបានអញ្ចឹងខ្ញុំជឿរបស់បងប្អូនគេធ្វើបានហើយនិយាយពីដោះហើយកន្លែងហ្នឹងប៉ុន្តែខ្ញុំនិយាយមែនខ្ញុំធ្វើបានបងប្អូនក៏ធ្វើបានដែរ3ដងយើងអាច print របស់អនុស្សាវរីយ៍ខ្ញុំ print card holder SD card holder អ្នកនរមើលលើនៅក្រង់ហ្នឹងខ្ញុំដាក់ card សម្រាប់កុំឲ្យបាត់អាហ្នឹងគឺរបស់កញ្ចក់បញ្ចប់ដែលយើងអាចធ្វើកើត print camera accessory print សម្រាប់ hole ជាមួយនឹង light ភ្លើងធូបផងខ្ញុំយើងអាច print focus ring អូច្រើនវីដេអូនឹងធ្វើជាបន្តបន្តទៀតចែកចំណែកទៅដល់បងប្អូនហើយតែបងប្អូនអាចធ្វើមិច print វាបានបើសិនជាមានបើសិន print ហ្នឹងរបស់នេះបរិញ្ញខ្ញុំច្រើនបរិញ្ញខ្ញុំទី1គឺវាឲ្យខ្ញុំរំលឹកក្បាច់គុនខ្ញុំវិញចាក់តូនជាមួយនឹង blender ខ្ញុំក៏ធ្លាប់ប្រើដែរកាលខ្ញុំនៅរៀនគឺខ្ញុំរៀនខាង animation ដែរបាទនេះទេ A ប៉ុន្តែឥឡូវអា A ហ្នឹងទៅស្រុកបាត់ហើយបាទទៅជា A ផ្សេងវិញបាទមាននិយាយពាក្យហ្នឹងវាអសរុបពេកខ្ញុំត្រូវចេះ sketch up បើសិនជា sketch up ល្អមែនតើបាទហើយត្រូវប្រើ CAD បាទ CAD ដើម្បី convert file ទៅជា line រួចមកយើងបង្កើតជា face ខ្ញុំដាក់លើអេក្រង់ងារមើលខ្ញុំរៀនហ្មងបាទមើល YouTube ដែរបណ្ដាដែរអញ្ចឹងដូចអ្នកនរគ្នាទទួលអារម្មណ៍ពេលចាប់ដើមរៀនថតដំបូងអញ្ចឹងបាទដូចគ្នាឥឡូវខ្ញុំកំពុងទទួលអារម្មណ៍នឹងដែរបាទគឺពី0មកវិញហើយក្នុងរយៈពេលតែ2ថ្ងៃទេគឺខ្ញុំអាចធ្វើកើតដោយសារចំណាយពេលលើវាសតអត់ខ្វល់ខ្វល់រឿងអីផ្សេងអាហ្នឹងសតតែម្ដងអញ្ចឹងអាហ្នឹងគឺជារឿងមួយដែលខ្ញុំគាត់ថាប្រយោជន៍សម្រាប់ខ្ញុំគឺខ្ញុំបាននៅទំលាប់ថ្មីមួយចំណាយពេលជាមួយនឹងគ្រឿងបច្ចេកវិទ្យាថ្មីថ្មីក៏ដូចជាបងប្អូនចង់ធ្វើអ្វីផ្សេងៗជាមួយវាគឺអាចធ្វើកើត 3D printing នេះគឺសាហាវមានរហូតដល់ឥឡូវគេ print rocket ទៀតហ่าបាទកំជួចទៅឋានប្រច័ណ្ឌណាទៅអីឋានប្រច័ណ្ឌ outer space បាទទៅ orbit ហ្នឹងគេ print ដែកអីទៀតធម្មតាទេអញ្ចឹងបច្ចេកវិទ្យានេះសម្រាប់ប្រទេសយើងគឺមិនធម្មតាដែលយើងមាននៅក្នុងស្រុកបាទទំនើបបាទអញ្ចឹងរឿងអីផ្សេងចូលនិយាយរឿងថាបច្ចេកវិទ្យាយើងគឺទំនើបម៉ាស៊ីននេះតំបងផនវាប៉ប៉ុណ្ណឹងបាទមកអោប interface វាពីមុខគឺយើងអាច touch screen បានហើយមានទ្វារដែលយើងអាចបើកយើងអាចបើកទ្វារដើម្បីការពារហើយខាងលើនេះអត់មានអីទេបាទខាងលើនេះគឺតែតៃឡតតែម្ដងដែលនេះវាត្រូវដើរចុះឡើងចុះឡើង print យើងត្រូវតតភ្ជាប់មកនឹងចូលហើយចំណាយពេល print អាស្រ័យទៅលើវត្ថុដែលយើង print ខ្ញុំ print SD card holder ហ្នឹងចំណាយពេលប្រហែលជា2ម៉ោងជាងហើយត្រូវមុន print ហ្នឹងយើងត្រូវ copy file ហ្នឹងចូលទៅក្នុង SD card បាទមកគឺគេឲ្យ calendar មួយហើយដូចជា SD card ដែរដើម្បីដាក់អញ្ចឹងយើងអាចចាំបាច់ដោតមួយ computer ទេប៉ុន្តែយើងអាចដោតចូល computer ជាមួយនឹង software វាយើងអាចមើលថាយើងអាច print រយៈពេលប្រហែល software វាគឺស្រួលប្រើទេយើងគ្រាន់តែទាញដាក់ទៅ
ยังสไลด์สไลด์นั่นคือดำไป convert ไปตัวจีฟ้าสมัยปริ้นยังสไลด์วิรุษยังได้โจทย์ยังจะปริ้นทำไมนะยังที่ห้อยเดี๋ยวออกนี่มือเดี๋ยวเลยกลางต้องอ่ะมองเฮ้ยยังปริ้นโลโก้เรียนทอดจะไหนไปแบบไอ้ที่มาเพย์เนี่ยตีแบบโลโก้นั่นยังเธอคนไหนจังเดี๋ยวอัดเซอร์ล้อแต่ต้องได้จังจีสไลด์ตอนใต้ยังปริ้นระบายเซ็งเซ็งคือได้ยังดาวน์โหลดไปอินเทอร์เน็ตออกไปมีเว็บไซต์เก๋นะยังไงปริ้นบานเฮ้ยกีเอาอีโมเดลมาจากโน่นในขนมนี้ยังปริ้นแต่ยังเขียวปริ้นนะบอกวันยูวะยังยังปริ้นอ่ะบอกฮะตัวสั่นบุยยังเติมจับปลาได้ยังกลมหักเลื่อนปีบ่าปนังไอ้บอกโอนเฮ้ยเบอร์เซนจีบอกโอนจับปลาร้อมเต้นบอกโอนไอ้จะโตเลยตัวซับน่ะเลยนี่เพียงวันในจังในน้อมท่าซีดีปริ้นที่นี่ก็จีตุ่มล้อมมุ้ยด้วยการทารุ่มเช่นคือเตรียมเตียกะทมดก็โดยจีกะสาวชิวให้นำกายดังชราอันตัวเลือกซอฟต์แวร์เซนซีในยังทั่วเบอร์เซนยังจองประกาศโมเดลคลุนไอ้ถ้าเบอร์ไทยยังแต่มาท่าดาวน์โหลดพันเกย์ยังมาปริ้นwhat's the point มันจังแต่យើងមានហើយយើងត្រូវចែកចឹងចឹងហើយបើយើងអត់ចេះយើងរៀនណែបាទអរគុណបាទបងប្អូនអឺ 3D printer បាទរបស់ Creality Shimun D1 ខ្ញុំនឹង print របស់លេខមួយឲ្យ Kenny អ្នកនរគ្នាបានឃើញនៅលើនៅក្បាលវីដេអូហើយគឺជាមួយគាត់អារម្មណ៍គាត់មិនបាទអញ្ចឹងយើងយកតឲ្យគាត់ហើយសូមអរគុណសំខាន់ពេកទៅរាល់កំហុសខុសឆ្គងណាមួយដោយចេតនានៅក្នុងវីដេអូនេះជួបគ្នានៅវីដេអូបន្តទៀតតទៅជាមួយនឹងការប្រើប្រាស់ម៉ាស៊ីននេះតែខ្ញុំព្រីនអីបានខ្លះហើយខ្ញុំនឹងចែកម្លែកនៅ model នឹងទៅដល់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមាន 3D printer ដែរសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតតែពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាអរគុណពីរដងថ្ងៃនេះ nóng ấy kì cái này phải papa mới cái này cho chặt ăn cái này cho chặt hả nè thank you daddy son daddy anh nóng cái hao ấy kì con cái này color với ba nè cái này color bột nắng ba nè con nè can color in the water too yeah you can put in the water and turn the blue and red and white too yes No, that's a color bulb.